តាស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ។ នមោតាស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ។ នមោតាស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ។ ខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះសម្មាសម្ពុទ្ធ ជាអគ្គបុគ្គលជាទីពឹងនៃលោក ជាម្ចាស់សាសនា។ សូមនមស្ការចំពោះព្រះធម៌ព្រះវិន័យទាំង 84000 ព្រះធម្មខណ្ឌ ដែលព្រះសម្មាពុទ្ធព្រះអង្គទ្រង់សម្ដែងហើយដោយប្រពៃ ជាផ្លូវសម្រាប់សត្វនិករទាំងឡាយស្ដាប់ហើយសិក្សារៀនសូត្រ ប្រតិបត្តិធ្វើតាម នាំមកសេចក្តីសុខសេចក្តីចម្រើននៅក្នុងបច្ចុប្បន្ននេះនិងបរលោក។ សូមនមស្ការចំពោះព្រះអរិយសង្ឃនិងសមតិសង្ឃទូទាំងពិភពលោក ដែលព្រះអង្គខំបួសរៀនសន្សំបុណ្យបារមី បានសម្រេចធម៌ហើយ ក្នុងបច្ចុប្បន្ននេះកំពុងសិក្សារៀនសូត្រតាមពុទ្ធវចនៈ ដើម្បីបានត្រាស់ដឹងក្នុងអនាគត។ សូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ ដែលជាអ្នកមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនា បានលះបង់ពេលវេលាមានតម្លៃមកចូលរួមក្នុងកម្មវិធីបុណ្យសម្ពោធឆ្លងឧបឋានសាលា នៅវត្តសម្ពៅមាសសម្រោងយើងនេះ។ អឺនិយាយតាមពុទ្ធបរិស័ទណា ឧបឋានសាលានេះជាសេនាសនៈទានមួយដ៏សំខាន់នៅក្នុងសាសនាយើង មិនថាតែវត្តវា មិនថែតែប្រសង់ទេ ណាក់នៅតាមផ្ទះ សត្វធាតណាកតៅការសេនាសនៈ ហៅថាបច្ច័យ4។ បច្ច័យ4ហ្នឹងនិយាយតាមពុទ្ធបរិស័ទយើងមានអីខ្លះ? ទី1 សំខាន់ណាស់ បាយទឹកនំចំណី។ បាយទឹក និយាយតាមពុទ្ធបរិស័ទយើងហូបបាយហូបទឹកណា បាយហូបរាល់ថ្ងៃ បើផ្ទះធុញណា និយាយមិននិយាយណាធុញបាយទេហ៎? ហូបរាល់ថ្ងៃផ្ទះធុញ អឺហូបកាទៀវរាល់ថ្ងៃធុញ ហូបបង្អែមរាល់ថ្ងៃធុញ ហូបអីរាល់ថ្ងៃក៏ធុញដែរ ហូបបានទេ ប៉ុន្តែបាយមិនធុញទេណា។ តែធុញបាយនោះទៅអាចារ្យ រលោករពេទ្យណា។ អាហ្នឹងអាហារបច្ច័យទី1 បាយទឹកនំចំណី ត្រូវការតាំងពីកើតរហូតដល់ថ្ងៃចែកឋាននោះ សំខាន់ណាស់ណា។ ហើយចង់បានបាយហូបសំណុកទេ? យាយសំណុកទេ ចង់បានបាយហូប ហូបណៃអីយកមកហូបរាល់ថ្ងៃហ្នឹង វាសំណុកអត់ទេ? វាមិនសំណុកទេ។ កកេះកកាយធូនី ជោគចាក់ដាំដុះ អាខ្លះទៅស៊ីស្នួលជួលពាត់ ហាលដាវហាលភ្លៀង រំតែបានលុយបានកាក់យកមកទិញបាយមហូប។ អាខ្លះក្នុងកិច្ចការទៅធ្វើស៊ីហ្នឹងណា ទៅស្លាប់ដល់ខ្លួនទៀត ទៅស៊ីដល់មកខ្លួនហ្នឹងទៀត មកពីអី? មកពីអាមាត់ហ្នឹង ចាំអាមាត់ហ្នឹងហ្នឹង មិនចាំអាណាយកឯណាឡើយ យកមកមាត់យើងស៊ីហ្នឹង ស៊ីវាមិនធុញទេ បើថាវាហត់ណាណា។ ទី2ទៀត និយាយតាមពុទ្ធបរិស័ទយើង បច្ច័យនៅលើលោកនេះត្រូវការអីទៀត? បច្ច័យទី2 ហៅថាចៃវរៈបច្ច័យ ខោអាវសម្លៀកបំពាក់។ នេះខោអាវសម្លៀកបំពាក់ បើគ្មាន យាយពុទ្ធបរិស័ទយើង បើគ្មានអាវគ្មានខោ វាងាប់ អាវពេកអត់ ក្តៅពេកក៏វាងាប់ ត្រជាក់ពេកក៏វាងាប់។ អញ្ចឹងទេ យើងត្រូវតែមានអាវបិទបាំងរាងកាយ បិទបាំងគេខ្មាស់ បាត់បាំងកុំឲ្យពុះសាច់របោកវាខាំ ការពារកម្ដៅថ្ងៃ ការពារអេធម្មជាតិណា អឺកើតឡើងខុសរដូវណា។ បើចឹងទេ យើងត្រូវមានចៃវរៈទានហើយ។ សំខាន់ទេ បច្ច័យហ្នឹងសំខាន់ទេ? យាយមានបាយហូបឯង មិនបាច់ស្លៀកពាក់ខោអាវ រស់បានទេ? រស់បានទេ មិនដែលទេអាណា មិនបាច់ស្លៀកអោខោទេណា បាច់ស្លៀកអោខោពិបាករស់ណា វេទនាល្ងាងាប់ណា។ យប់ចឹងល្ងាងាប់ហើយដល់ថ្ងៃក្តៅក្តៅងាប់ណាបើចឹងទេសំខាន់ណាហើយចង់បានខោស្លៀកហ្នឹងសំណុកទេពិបាកទៀតហើយទៅរទៀតហើយទៅស៊ីស្នួលជួលពាត់ធ្វើស្រែធ្វើចំការលុកដូលកុំធ្វើដើម្បីយកលុយហ្នឹងយកមកទិញអាវទិញខោឃើញទេវាពិបាកហើយបច្ច័យទី3បច្ច័យអីបច្ច័យទី3ហ្នឹងហៅថាភេសជ្ជៈទានភេសជ្ជៈទានហ្នឹងថ្នាំកែរោគយាយពុទ្ធបរិស័ទយើងថ្នាំកែរោគឈឺស្កាត់ចុកដៃចុកជើងរួយចង្កេះឈឺក្បាលវិលមុខឈឺកបាក់ឈឺពោះវៀនអាកុំសពបែបយ៉ាងឈឺថ្មិញឈឺតិចឈឺភ្នែកណែគេនេះឈឺសពហើយចឹងទេមិនឈឺនេះឈឺនោះបើគ្មានឈឺអីទាំងអស់ក៏ឈឺពោះហូបបាយឈឺពោះទៅប្រកនទៅវាលនេះឈឺហ្នឹងឈឺហ្នឹងនិយាយតាមពុទ្ធបរិស័ទយើងវាពិបាកអញ្ចឹងណាហើយចង់បានជាហ្នឹងត្រូវរលុយព្រោះកាក់ដើម្បីទៅទិញថ្នាំទិញភេសជ្ជៈយកមកផឹកលេបចាក់បញ្ចូលហើយបច្ច័យទី4សំខាន់មួយទៀតអីសេនាសនៈទានសេនាសនៈទានហ្នឹងមានផ្ទះសម្បែងកន្លែងកលុំការពារភ្លៀងក្តៅសំខាន់ណាស់យាយតាមពុទ្ធបរិស័ទណាបើគ្មានផ្ទះយើងរស់មិនបានទេបើបានណាបើវេទនាងាប់បាក់កដាលហើយណាណាខ្សោយសោយងាប់ទឹកសើមដេកបោនឹងគល់ឈើគល់អីចឹងទៅងាប់ជាមិនណយណាក្តៅពេកជាមិនណយត្រជាក់ពេកជាមិនណយស្លាប់បើចឹងគេធាតុទាំង4ហ្នឹងណាវាពុតមិនបានហើយនេះវាសំខាន់ហើយលោកសង្ឃយើងមានគាត់មានសាលាមានពហិហៅថាសេនាសនៈហើយប្រសក់យើងខាងក្រៅមានផ្ទះមានផ្ទះមានសម្បែងមានខ្ទមមានលំហឃើញទេអាមានខ្ទមមានលំហតែអត់ណាយាយសត្វហ្នឹងក៏ត្រូវមានកន្លែងដែរនិយាយគេនេះសត្វហ្នឹងឲ្យតកើតឡើងលើលោកក៏ត្រូវមានអស់សេនាសនៈឧទាហរណ៍ដូចពស់ដូចតង់ត្រូវមានរូងមានរូងមានរន់ដើម្បីជក់ជ្រក់កោតពួននៅក្នុងហ្នឹងហើយបើថាសត្វស្លាបមានសេកសោមានអេតវ៉ាវក្អែកទាំងអស់ហ្នឹងត្រូវមានអីមានសម្បុកសម្បុកហ្នឹងគឺសេនាសេនៈបកេហើយគេស្រឡាញ់គេកសាងគេថែទាំគេរស់នៅហ្នឹងគេកើតកូនកើតចៅដូចយើងអញ្ចឹងយើងមានផ្ទះមានសម្បែងកើតកូនកើតចៅហើយសត្វទាំងឡាយគេមានសម្បុកគេកើតឃើញទេគេចិញ្ចឹមគ្នាគេរស់ទៅកើតណាបើអញ្ចឹងនិយាយរួមសត្វលោកសត្វលោកយើងត្រូវការបច្ច័យ4នឹងទាំងអស់ហើយចង់បានបច្ច័យមួយមួយនឹងសនុកទេគ្មានសនុកតិចណាទេពិបាកណាស់ចង់ធ្វើតាំងមួយហ្នឹងខ្សែសំខ្សែសំទៅប្រហែលឆ្នាំទេលក់ស្រូវលក់ខ្សែអ្នកខ្លះហ្នឹងណាចង់បានផ្ទះសម័យហ្នឹងតុកចៃតបលគេទៀតចាប់បណ្ដុលគេទៀតឲ្យបានផ្ទះបានសម័យនិយាយគេទេហើយលោកយើងក៏ចឹងដែរសាសនាយើងក៏ត្រូវការកន្លែងកន្លុំផ្ទះសម្បែងចឹងណាហើយគាត់លោកក៏មិនមែនធ្វើទុយទុយដូចផ្ទះយើងណាផ្ទះយើងធ្វើ100 200លើចប់ផ្ទះលោកមិនធ្វើចឹងណារាប់ទីសាលាមួយមួយហ្នឹងបាក់ទីហើយលោកមិនទៅស៊ីឈ្នួលជួលពាត់ណាលោកមិនទៅលុកដូរជួយបែលោកមិនទៅធ្វើការកុំទីលោកគ្មានទៅកៅសអុកហេតអីទាំងអស់លោកគ្មានទៅលុកមាសលុកពេជ្រគ្មានឲ្យបុលឲ្យអីបើចឹងទេលោកកសាងបតិហ្នឹងនិយាយតាមពុទ្ធបរិស័ទមើលបានមកពីណាដោយសារកម្លាំងសាមគ្គីរបស់ពុទ្ធបរិស័ទយើងសាមគ្គីគ្នាណាដោយសារសាមគ្គីឲ្យគ្នាច្រើនបានយើងធ្វើចឹងទៅរួចបើថាយើងខ្វះការសាមគ្គីទេទោះបីច្រើនយ៉ាងណាក៏យើងធ្វើទៅរួចហ្នឹងនិយាយតាទាំងអស់គ្នាហើយដូច្នេះហើយវាសំខាន់ណាស់ហើយគេសួរថាអញ្ចឹងធ្វើទៅអីធំម៉េចបើមិនធ្វើធំមិនបានពីព្រោះប្រសក់រួចច្រើនធ្វើធំអញ្ចឹងហ្នឹងមិនបន់ខ្លះចូលមកមិនអស់ផងបន់ដូនតាបន់ចូលឆ្នាំតាមប្រពៃណីទំនៀមទម្លាប់ជនជាតិខ្មែរយើង ចូលមិនអស់និយាយតាពុទ្ធបរិស័ទនៅខាងក្រៅណោះហើយលោកធ្វើនឹងដើម្បីយើងតែលោកចុងផ្ដើមកំណត់កសាងឡើងហើយដើម្បីពុទ្ធបរិស័ទយើងមានកន្លែងជ្រកភ្លៀងកន្លែងជ្រកក្តៅកន្លែងធ្វើបុណ្យធ្វើទានឥឡូវយាយតាយើងចាំដាក់ទានធ្វើសង្ឃទានមុនលោកមកកងនៅហ្នឹងយើងយកចង្ហាន់មកយើងប្រគេនគេហៅសង្ឃទានហើយចាំដាក់ទានបន្តចាំដាក់ទានមីចាំដាក់ទានអីមហាហ្នឹងវាសាលាហ្នឹងវាធំទលំទលាយអញ្ចឹងទៅយើងសំណុកធ្វើទានគេហៅថាសាលាទានសាលាហ្នឹងកន្លែងគេដាក់ទានទានហ្នឹងសំខាន់ណាស់ណាហ្នឹងទានហ្នឹងទានមានពីរយ៉ាងអាមិសៈទានហ្នឹងបាយទឹកនំចំណីខអាវសម្លៀកបំពាក់ថ្នាំកែរោគយើងចង់ឲ្យទៅជាទានណាអានេះគេហៅថាអាមិសៈទានហើយទានមួយទៀតហៅថាធម្មទានធម្មទានហ្នឹងណានិយាយតាមពុទ្ធបរិស័ទយើងមុនប្រសង់សម្ដែងធម៌ទេសនាហើយមកសុំសិលមកសូត្រធម៌ថ្វាយបង្គំប្រាំនមស្ការគេហៅថាធម្មទានឃើញទេឲ្យទានហ្នឹងកន្លែងហ្នឹងកន្លែងដាក់ទានណាទានទាំងធម៌ទានទាំងបាយទានទាំងអេរបស់របរសពបែបយ៉ាងមានកន្លែងមានកលុំមានឱកាសដើម្បីធ្វើណាអញ្ចឹងខ្ញុំញាតិពុទ្ធបរិស័ទណាក់ណាដែលបានចូលរួមនៅក្នុងការកសាងសាលាទានវិហារគាត់ហៅថាសេនាសនៈមិនថាតាសាលាទានមិនថាតែវិហារមិនថាតាគាត់មិនថាតារោគបាយទេសូម្បីតែបន្ទប់អនាម័យបន្ទប់អនាម័យយាយពុទ្ធបរិស័ទប្រព័ន្ធយើងណាណាក៏ក្នុងសាសនាយើងចាត់ចូលជាសេនាសនៈទានដែរពីព្រោះប្រព័ន្ធយើងហ្នឹងណាសំខាន់ណាស់ណាសំខាន់ដូចរោងបាយអញ្ចឹងរោងបាយហ្នឹងកន្លែងធ្វើរបស់ចូលរបស់បញ្ចូលអាប្រព័ន្ធហ្នឹងសម្រាប់ធ្វើកន្លែងបោះបច្ច័យវិញបោះបច្ច័យបើធ្វើកន្លែងកើតត្រូវធ្វើកន្លែងងាប់ធ្វើកន្លែងហូបត្រូវធ្វើកន្លែងឈូសវាអញ្ចឹងវាសំខាន់ដូចគ្នាឥឡូវយើងហូបឆ្ងាញ់ណាស់រោងបាយស្អាតណាហូបឆ្ងាញ់បាញ់ឆ្ងាយអញ្ចឹងទេដាក់ទៅណាឥឡូវបើមិនគិតអាកន្លែងចាញ់ហ្នឹងយើងដាក់ទៅណាហើយដូចនេះស្មានគិតថាសំខាន់ណាយាយមិនតាន់ឈឺពោះមិនតាន់ដឹងទេមិនដឹងកន្លែងប្រព័ន្ធនោះវាសំខាន់យ៉ាងណាទេណាដល់តែឈឺពោះមកដល់ហើយនោះរទៅធ្វើមុខញញយញញយដល់ទៅរប្រព័ន្ធគ្មានប្រព័ន្ធណាហ្នឹងបានវេទនាឯមានប្រព័ន្ធហ្នឹងត្រូវមានបូលត្រូវមានភ្លើងត្រូវមានទឹកនិយាយតាមពុទ្ធបរិស័ទឃើញទេវាសំខាន់អញ្ចឹងហើយបើថាគ្មានបូលយើងពុំទៅប្រព័ន្ធមេឃភ្លៀងមកណាមកទៅយើងបទឹកអស់ទៅណាហើយដូច្នេះហើយចាត់ជួយជាសេនាសនៈទានកន្លែងការពារភ្លៀងក្តៅដែរណាភ្លៀងក្តៅដែរបើចឹងទេយាយតាពុទ្ធបរិស័ទយើងយល់แล้วណាហើយអ្នកណាដែលបានចូលបច្ច័យកសាងចូលកម្លាំងកសាងនៅក្នុងសេនាសនៈទានមិនថាគាត់សាលាពហិបន្ទប់អនាម័យរោងបាយទេឲ្យតែមានបូលមានសសរមានលំហគេចូលទៅបានអញ្ចឹងហៅថាសេនាសនៈទានការពារភ្លៀងក្តៅគេដេកក៏បានគេដើរក៏បានគេអង្គុយក៏បានហៅថាសេនាសនៈទានអ្នកណាដែលបានកសាងជ្រះថ្លាកសាងសេនាសនៈទានយាយតាពុទ្ធបរិស័ទយើងបានអានិសង្សផលបុណ្យកើតឡើងទាំងថ្ងៃទាំងយប់កើតឡើងទាំងថ្ងៃទាំងយប់គេចូលពេលណាយើងបានបុណ្យពេលហ្នឹងគេចូលនមស្ការក៏យើងបានបុណ្យគេចូលស្ដាប់ធម៌ទេសនាក៏យើងបានបុណ្យគេចូលសំសិលក៏យើងបានបុណ្យដល់លោកសូត្រមន្តគេមកគោរពប្រាំងបរិទ្ធក៏បានបុណ្យគេយាយតាពុទ្ធបរិស័ទកន្លែងហ្នឹងកន្លែងកើតបុណ្យកន្លែងនេះកន្លែងកើតបុណ្យបើចឹងទេញោមយើងទាំងអស់គ្នាយើងបានអានិសង្សផលបុណ្យសំដូចរឿងញោមយើងទាំងអស់គ្នាទេវតាសង្យុត្តៈណាមកសួរព្រះអង្គថាយើងខ្ញុំទាំងអស់គ្នាកសាងអ្វីធ្វើអ្វីទៅបានបុណ្យណាទាំងថ្ងៃទាំងយប់ព្រះអង្គថានរយជនឯណាប្រុសស្រីមានសទ្ធាជ្រះថ្លាបានកសាងសេនាសនៈទានអានឹងបានអានិសង្សផលបុណ្យកើតឡើងទាំងថ្ងៃទាំងយប់ណាហើយមានសម័យថ្ងៃមួយព្រះមហាមោគលានមុនទៅឋានសួគ៌ទៅឃើញវិមានទឹកនៅនឹងមានភ្លើងភ្លឺច្រាលមានពួកទេវតាស្រីស្នំរងចាំនៅហ្នឹងអង្គុយចាំនៅហ្នឹងហើយបានព្រះមហាអានន្ទសួរថានាងទេវតាហ្នឹងថាបាន ធ្វើបុណ្យកសាងអីបានជាកើតមកឋានហ្នឹងមិនវិមានស្អាតអញ្ចឹងបាននាងទេវតាហ្នឹងប្រាប់ព្រះមហាមោគលានថាមិនប្រាសាទរបស់ខ្ញុំកណាទេខ្ញុំកណាបានតនៈបំរើនៅក្នុងប្រាសាទហ្នឹងទេប្រាសាទហ្នឹងជាប្រាសាទរបស់នន្តយៈឧបាសកនន្តយៈឧបាសកហ្នឹងគាត់នៅឋានកដាលគាត់កសាងសាលាទានថ្វាយដល់ប្រតនត្រ័យព្រះពុទ្ធធម៌ព្រះសង្ឃឥឡូវមានសាលាទឹកផុសឡើងវិមានទឹកផុសឡើងនៅឋានសួគ៌រងចាំគាត់ហើយជួយផ្ដាំតែជួយផ្ដាំមកថាកាលណាព្រះអង្គវត្តទៅឋានកដាលវិញបាបនន្តយៈឧបាសកផងកាលណាអស់អាយុមកឋានសួគ៌ខ្ញុំកណាទាំងអរងចាំមានវិមានទឹកស្រាប់ឃើញទេនឹងគេកសាងគេតាឃើញទេកសាងគេមានបុណ្យគេត្រង់ចាំនៅហ្នឹងបើចឹងនិយាយតាមបងគ្នាអីមានអ្នកខ្លះស្ដាប់ដល់កន្លែងហ្នឹងមិនហ៊ានធ្វើបុណ្យកសាងទេខ្លាចថាបុណ្យនោះមកទឿនឲ្យយើងងាប់បុណ្យនឹងវាអូសឲ្យយើងងាប់ទៅទទួលបុណ្យមិនមែនចឹងទេអារឿងដែលងាប់អាយុខ្លីហ្នឹងមិនមែនបុណ្យទេអានឹងបាបវាឲ្យផលណាវាបដាលមកឲ្យយើងឈឺស្កាត់ចេះចុះទៅដែលព្រោះថ្នាក់អីទាំងអស់ហ្នឹងសិតតែកម្មពៀទេអាហ្នឹងមិនមែនបុណ្យឲ្យផលទេបាបឲ្យផលយើងអស់គ្នាយើងកុំយល់ច្រឡំអញ្ចឹងណាតែយល់ច្រឡំអញ្ចឹងគេហៅថាមច្ឆាទិដ្ឋិការយល់ឃើញខុសយល់ឃើញខុសបើចឹងទេបុណ្យយើងធ្វើឲ្យវាត្រង់ចាំយើងនៅហ្នឹងបានព្រះមហាបុគ្គលានចុះមកឋានកដាលយើងទៅថ្វាយគុំព្រះអង្គថ្វាយគុំព្រះអង្គសួរថាព្រះអង្គមានមនុស្សនៅឋានកដាលហ្នឹងគេធ្វើបុណ្យកសាងចឹងហើយមានបុណ្យត្រង់ចាំគេនៅឋានសួគ៌មែនទេហើយបានព្រះអង្គដឹងណាព្រះអង្គមានបញ្ញាទឹកព្រះអង្គដឹងតែព្រះមហាមោគលានឡើងទៅឋានសួគ៌ឃើញហើយឥឡូវចុះមកសួរបញ្ជាក់ឲ្យចាក់ច្បាស់អញ្ចឹងទេព្រះអង្គថាម៉េចព្រះអង្គថាហើយចុះព្រះមហាមោគលានឡើងឋានសួគ៌ឃើញហើយតាគេធ្វើគេបាននៅឋាននោះគេរងចាំនៅក្នុងហើយស្រាប់ពេលហ្នឹងចាំសួរអីទៀតព្រះអង្គថាអញ្ចឹងណាហើយបានព្រះអង្គទ្រង់សម្ដែងថាអ្នកដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យកសាងដាក់ទានភាវនាកម្មដ្ឋានកម្មសិលណាធ្វើអំពើល្អកតញ្ញូកតវិធីដឹងគុណម្ដាយឪពុកនៅឋានកដាលយើងហ្នឹងណាអ្នកទាំងអស់នេះបានអានិសង្សផលបុណ្យបានបុណ្យណារងចាំនៅខាងមុខរងចាំនៅឋានសុខឋានសួគ៌ដូចជាម្ដាយកូនបែកគ្នាយូរថ្ងៃគេរលឹកគេរងចាំយើងយ៉ាងណាឧទាហរណ៍ដូចយើងមានកូនទៅកងតបទៅនិយាយយូរវឹងស្រូវអញ្ចឹងណាកូនរលឹកកូនមិនបុណ្យកុសលវារលឹកយើងអញ្ចឹងណាហើយបែកគ្នាម៉ែកូនបែកគ្នាទៅរកស៊ីសុខស្ងាយមើលផ្លូវកូនមកមើលផ្លូវប្តីមកវិញឧទាហរណ៍ដូចប្រពន្ធនៅផ្ទះប្តីទៅទូមងអីចឹងណាទៅវ័យទូមងទៅអីនៅបណ្ដាសមុទ្រហើយដល់យើងផ្លូវប្តីយើងមិនមើលផ្លូវកូនយើងទៅត្រឡប់មិនបុណ្យកុសលហ្នឹងមករងចាំមកមើលផ្លូវចឹងណាប៉ុន្តែវាមិនមែនទៅតោងយើងទេបុណ្យនោះវាមិនមែនទៅតោងយើងមកឲ្យឆាប់ឆាប់ទេមិនមែនចឹងទេវាមិនតែមើលផ្លូវឧទាហរណ៍ដូចយាយនៅតាកូនទៅងាយយោវាមិនតែទុកងាយយាយទៅតោងមកមិនបានអញអាលឹកទេលឹកមែនប៉ុន្តែទៅយកមកបានទេចាំដល់ថ្ងៃវាមកណាហើយគេទៅទូបងគេទៅរកស៊ីในកាលណាគេមកយើងជួបទៅយើងសប្បាយអយើងធ្វើពិធីជប់លៀងម្ហូបណៃយ៉ាងណាយ៉ាងណាបុណ្យកុសលតែកាលណាយើងអស់អាយុជីវិតសង្ខារហ្នឹងណាវាត្រង់ចាំវាតតទទួលយើងអញ្ចឹងវារីករាយស្វាគមន៍យើងអញ្ចឹងហើយដូច្នេះហើយញោមញាតិពុទ្ធបរិស័ទយើងណាក់ដែលធ្វើបុណ្យសុនទានកាន់សិលច្រើនភាវនាច្រើនកសាងច្រើនគេខ្លាចស្លាប់ទេគេមានវាមានទឹកគេរងចាំអស់ហើយដូចរឿងមួយនិយាយរឿងមួយហៅថាធម្មិកៈឧបាសកធម្មិកៈឧបាសកហ្នឹងណាក់មានសទ្ធាជ្រះថ្លាក្នុងពុទ្ធរតនត្រ័យណាធ្វើបុណ្យកសាងច្រើនណាទៅវត្តទៅវាងឲ្យសិលឲ្យពោឲ្យមកដាច់ទេណាមានឈ្មោះថាធម្មិកៈឧបាសកហើយដល់តែកាត់ចាស់ហើយយាយតាបងគ្នាកាត់ចាស់មនុស្សយើងទៅកើតមកឲ្យចាស់អស់ណា ផ្សេងផ្សេងចាស់ចាស់អាណាកើតបុណ្យចាស់បុណ្យអាណាកើតក្រោយចាស់ក្រោយណាយែកើតបុណ្យស្មាយែចាស់បុណ្យស្មាឈឺបុណ្យស្មាស្លាប់បុណ្យស្មាអាត្មាកើតក្រោយចាស់ក្រោយឈឺក្រោយស្លាប់ក្រោយទៅតែមកផ្លូវហ្នឹងកុំបច្ចេកប្រចាំអីកុំបណៃបណាំងអីនិយាយតាមអស់គ្នាណាមិនអាណាលើអាណាទេស្ដាច់ក៏ចឹងដែរអឺប្រធាននេះធម្មដីត្រូវទឿងជិនព្រូជ្រូទៅនឿក៏តែចឹងងាប់ដូចតែគ្នាបាក់ស្រីអាអូបាក់ស្រីក៏ងាប់តាណយបាក់ស្រីក៏ងាប់បើចឹងទៅបាក់ស្រីក៏ស្លាប់ដែរនិយាយតាមអស់គ្នានេះបើចឹងទៅយើងណាឈឺតិចតួចនឹងកុំធោកុំប្របាលើកើតមកជ្រូកឯងកាខ្លាចអីទៅក្តៅបើខ្លាចងាប់ខ្លាចបិញខ្លាចឈឺកុំកើតហើយកើតទេហឿនកើតហើយតែចាំមិនជឿចាំឈឺមិនចូលឈឺស្លាប់មិនចូលស្លាប់អាហ្នឹងមិនដឹងអីរស់នៅនឹង2 300ឆ្នាំ2 300ឆ្នាំនេះគេយកយ៉ាងយកទៅដាក់អាដេញរៀងបៅតាងមើលលេងឲ្យញនឿយកទៅចាំឯងកូនវាមិនទុកតាក់ទេតែចាស់អី120ឆ្នាំឯងងាប់អីទេគេយកឲ្យញនឿអីគេទុកនៅតាំងទេណាខុសគេខុសឯងណាបើចឹងអឺថតពីកឧបាសកហ្នឹងក៏ធ្វើបុណ្យកសាងចឹងហើយហើយដល់កាត់ចាក់ទៅកាត់ឈឺកាត់ឈឺហើយកាត់ទៅវត្តបានទៀតកាត់ចង់ស្ដាប់ធម៌បើចឹងឲ្យកូនទៅវត្តលោកមកសូត្រធម៌អង្គុយជុំវិញសូត្រខ្មែរយើងថាសូត្រកៅអដាណាសូត្រកៅអដាសូត្របឋមយាយខ្លះហ្នឹងខ្លាចងាប់តែសូត្រអាហ្នឹងងាប់ឯងគាត់ថាតែសូត្រអាហ្នឹងងាប់ឯងអញ្ចឹងទេបាច់សូត្រទេកុំសូត្រកុំអីណាយាយខ្លះទៀតគាត់ខ្លាចណាយាយតែងគ្នាគាត់ធម៌កៅអដាហ្នឹងណាគេសូត្រដើម្បីគេផ្ដាច់កម្មផ្ដាច់ពីបើយាយតាអាយុនៅវែងនៅអាយុតែកម្មពៀវាឲ្យផលមកវាធ្វើឲ្យយើងចុកចាក់វាធ្វើឲ្យយើងឈឺស្កាត់កុំឆាប់ដាច់យ៉ាងហើយដូចនេះយើងបនលោកមកសូត្រហ្នឹងដូចជាយើងបនរលោកនេះជួយបាច់ទឹកដូចទូកយើងជួយចាំលិចឯងអញ្ចឹងទៅលោកមកបាច់ទៅជួនកាលវាស្រាកស្រានទៅវាធូរស្បើយទៅរស់បានមួយឆ្នាំពីរឆ្នាំទៀតអាណាខ្លះសូត្រ3 4ដងចូលងាប់មិនងាប់អាខ្លះគ្មានសូត្រម្ដងណាងាប់បាត់គេទេសូត្រមិនតាន់ងាប់បាត់អានេះយកទៅពេទ្យយកទៅពេទ្យបុកបងបុកអីទៅយកទៅស្លាប់បាច់សូត្រមុនណាបើចឹងអារឿងស្លាប់មួយរឿងរស់នោះគ្មានតាក់ទងដល់អាការសូត្រមុនហ្នឹងទេធម៌ហ្នឹងគេសូត្រដើម្បីរងាប់នៅកម្មពៀវរាហើយគេសូត្រគិរីមីនន់សូត្រជាដើមឡើងទៅពីព្រោះសម័យព្រះអង្គរស់នៅណាគិរីមីនន់ហ្នឹងលោកមានអាពាធអញ្ចឹងទេព្រះមហាអនន្តហ្នឹងចូលទៅថ្វាយបង្គំព្រះអង្គថាគិរីមីនន់មានជំងឺធ្ងន់ណាស់ហើយសូមព្រះអង្គជួយបាតមន្តអាគមអីដើម្បីទៅសូត្រឲ្យគិរីមីនន់ហ្នឹងស្រាកស្រាលបានព្រះអង្គប្រើឲ្យព្រះមហាអនន្តហ្នឹងទៅសម្ដែងសញ្ញា10ណាសញ្ញា10ហ្នឹងបាតឲ្យគិរីមីនន់គិរីមីនន់ស្ដាប់ចប់សញ្ញា10ហ្នឹងហើយជំងឺសះស្បើយជើយល់ថាអូសង្ខារហ្នឹងមិនទៀងមិនទាត់កើតឲ្យចាស់ចាស់ឲ្យឈឺឈឺឲ្យស្លាប់មិនមែនតែឯងទេណាគេពេញចុកពេញភូមិណាបើចឹងយាយតាទាំងអស់គ្នាយើងកុំចាប់ចម្បាក់កើតមកតើតែប្រហែលឆ្នាំហ្នឹងចាប់ចម្បាក់ណាចាប់ចម្បាក់មិនចង់ទៅវិញណាមិនចង់ទៅវិញគេឲ្យមកលេងតែប្រហែលឆ្នាំហ្នឹងគេចង់នៅនឹងរហូតណាហើយប្តីស្អីគេឲ្យប្រើតែប្រហែលឆ្នាំហ្នឹងចង់ប្រើរហូតមិនប្រើមិនបានទេណាប្រើមកគេយកទៅវិញអស់ហើយណាកុំថាប្តីយើងតែខ្លួនយើងប្រើបានផងយើងចង់ឲ្យវានៅចង់ឲ្យវាក្មេងបានទេណាបើចឹងធម្មិកាឧបាសកហ្នឹងមុនលោកមកសូត្រធម៌លោកសូត្រធម៌អញ្ចឹងនិយាយតាមពុទ្ធបរិស័ទណាទេវតាណាទេវតានាំនៅរត់ណាមានរត់ហ្នឹងយកមកតាំង6ជាន់យកមកចតចាំកាលណាតែនន់ឧបាសកហ្នឹងណាគាត់ស្លាប់ហ្នឹងឲ្យនាំវិញ្ញាណទៅឋានសួគ៌គាត់មកធ្វើបុណ្យកសាងច្រើនណាបើចឹងទេគាត់សូត្រលោកសូត្រធម៌អញ្ចឹងសម្រាប់តែយាយហ្នឹងគាត់ស្រែកថាឈប់សិនចាំតិចឈប់ដូចសូត្រសុបអញ្ចឹងលោកប្រហែលអង្គហ្នឹងសុបអស់ឈប់សូត្រហើយឈប់សូត្រហើយត្រឡប់ទៅវត្តវិញទៅហើយដល់បកគាត់ភ្ញាក់ឡើងណាគាត់ភ្ញាក់ឡើងទៅជួចលោកទៅណាអស់ហើយ កូនចៅបើតិចម៉ែឯងបើឲ្យឈប់ បើឲ្យឈប់ឥឡូវលោកទៅវិញអស់ហើយ។ បាននិយាយហ្នឹង តាហ្នឹងគាត់ប្រាប់ថាម៉េច? តាហ្នឹងគាត់ថាមិនមែនអញបើឲ្យលោកឈប់ទេ អញបើឲ្យទេវតាហ្នឹងឈប់ ចាំមិនស្ដាប់ធម៌ហើយចាំទៅនេះ ទេវតាគេមកទឿនឲ្យគាត់ទៅ។ បងអាវនិយាយហ្នឹង មកមើលមកយែងស្លាប់ យកយែងទៅឋានសួគ៌ហើយ ទេវមិនតាន់ស្លាប់ បើចឹងទេ ពុំតែស្ដាប់ធម៌ ស្ដាប់ធម៌អញ្ចឹងបាន អឺបាបថាឲ្យឈប់ ឈប់ហ្នឹង បាបទេវតាថាឲ្យឈប់សិន កមាលទៅណា ចាំលោកសូត្រធម៌ចប់ចាំទៅ និយាយចឹងណា។ គាត់ថាអូចុងទេ បើចឹងទេកូនចៅមិនដឹងឯណា ឮសូរតែថាឈប់ ឈប់ កែតែម៉ែឯងបើឲ្យលោកឈប់ណ៎។ អាត្មាលើករឿងនឹងមកដើម្បីបញ្ជាក់បាប និយាយតាមពុទ្ធបរិស័ទយើងណាក់ ដែលធ្វើបុណ្យសុទ្ធទានកសាងកាន់សិលភាវនាកម្មដ្ឋាន យើងមានពពួកទេវតាប្រអិនប្រព្រំមករួមចាំទទួលចឹងណា។ ហើយផ្ទុយមកវិញ បើណាក់ធ្វើបាប វ័យម៉ែវ័យឪ អត់បាយម៉ែឪ មិនចេះធ្វើបុណ្យកសាង ជេរបតិចលោក ជេរបតិចអាចារ្យ ហើយបញ្ចូលបច្ច័យកសាងសាលាទានពុទ្ធវិហារអាណា ធ្វើអីធ្វើផ្ទះ ស្ដាប់ធម៌ទេសនាសមាទានសិល កាចសាហាវយងខ្នង មួយថ្ងៃមួយថ្ងៃដើរតលេងអត់ប្រយោជន៍ អេជលមន់ចាក់អបោក ផឹកស្រា វ័យប្តីវ័យប្រពន្ធ វ័យម៉ែវ័យឪណែ ណាហ្នឹងចិត្តងាប់ហ្នឹង អាយុបបាលមកអាដុសស្នែង អាដុសពពុះដែកអីមក មករងចាំតែយាយឯងតែភ្លឹបយកទៅ យកទៅឋានរកណា យកទៅឋានរកដើម្បីផ្ដំទាទោសយាយនៅរស់។ យាយធ្វើបាបអាណាខ្លះ យាយវាយអាណាខ្លះ យាយជេរបតិចអាណាខ្លះ ដែលនេះយកទៅហើយ តង់ទ្វារណារុញចូលទ្វារហ្នឹងទៅណា បាបណាធ្ងន់រុញទៅហ្នឹងទៅ។ បើចឹងយកយកទាំងអស់គ្នា យើងរស់នៅក្នុងបច្ចុប្បន្ននេះមិនបានប្រមាណទៀតទេ ចាស់ចាស់អស់ហើយ ទាំងអាត្មាទាំងគេមិននៅប្រមាណទេ។ កុំថាអាយុវែង អាយុ8 9 40 កុំថាវែង ខ្លីខ្លីណាស់។ បើយើងប្រៀបធៀបមួយដើមឈើ យើងរស់ចាញ់ដើមឈើទៀត។ ដើមកគីខ្លះរស់បានរាប់រយឆ្នាំមក 2 300ឆ្នាំ។ អាត្មាញវិនមកឃើញនៅលើទូតដើមឈើនៅឯស្រុកចិនបាន400ឆ្នាំនេះហើយ មើលយើងរស់បានតែ50 60 7 8 40 ថាវែងវែងណាហើយនេះ។ យើងថាវែងមែន ឥឡូវយាយនៅហ្នឹងមិនយ៉ាងណា ស្គាល់វត្តពាក់បាបខ្លះហើយ បានប៉ុន្មានណាក់ស្គាល់វត្តពាក់បាបហើយនេះ យាយខ្លះមិនបានស្គាល់ បន្តិចនេះទៅវិញឥឡូវហើយ ថាវែងវែងមិន បើវែងស្គាល់ឲ្យអស់ទៅ វត្តនៅក្នុងខេត្តយើងនេះតែ7 40 ប្រហែលវត្តហ្នឹងទៅបាន2 3វត្តទេ តែយាយទៅបានប្រហែលវត្តហើយ ហើយទៅវិញកត់មើល អញទៅវត្តប្រាក់ទា អញទៅវត្តប្រាក់ក្រូច អញមានទៅវត្តឡាំងជួង អញមានទៅវត្តនេះវត្តនោះ ទៅគ្រប់នៅខេត្តយើងណា មិនតាន់និយាយដល់ខេត្តកៅឯណា មិនតាន់និយាយដល់សុកចាំងជយិនទេណា 5ជាង500វត្ត យើងទៅគ្រប់នៅហើយ។ យកមកដល់ហើយណា ដេកហេបហេបឈឺតែមួយអាទិត្យ ស្ពេតអាចារ្យសូត្រធម៌តិបិសោនាំយកទៅបូជាបន្តិចហើយ យើងថាអូវែង អញវែងណា អញទៅ8 9 40 8 9 40 ប៉ុន្តែគ្មានបានស្គាល់អីនេះនោះ តាន់គ្រប់ហ៎ ហើយយើងថាវែងមិន។ ឥឡូវថ្មនិយាយវត្តទៅថាវាស្ងាយ ឥឡូវផ្លូវដើរនៅក្នុងរៀងចម្រៀងហ្នឹងណា ឯងដើរកុំផ្លូវនៅបាច់យ៉ែណា តាស់ប្រសក់នៅក្នុងភូមិចំណុះជើងវត្តយើងណា នោះជើងវត្តសំរោងហ្នឹងមានប្រហែលតាស់ ឧទាហរណ៍ដូច500តាស់ យាយចូលកុំតាស់នៅក្នុងភូមិ យាយចូលកុំតាស់នៅងាប់បាត់ ឥឡូវបាន20 30តាស់ណា ងាប់បាត់ឥឡូវហើយ ថាច្រើនហើយ ថាវែងវែងមិនមកវែង មិនវែងទេ។ និយាយប៉ុណ្ណឹងឲ្យដឹងថាយើងអាយុវាខ្លី ព្រះអង្គប្រៀបធៀបដូចទឹកសន្សើមលើចុងស្មៅ តែក្តៅឡើងមកតិចស្ងួតបាត់ហើយ។ ចឹងយកយកទាំងអស់គ្នា មហូបណៃនៅលើលោកយើងហូបតែបានគ្រប់បុកស្លាប់បាត់ ផ្លែឈើផ្លែអីណា ហូបតែគ្រប់បុកស្លាប់បាត់ហើយ យើងថាវែង។ បើយើងប្រៀបធៀបមួយឋានសួគ៌យើងនឹងតែមកសបកនៅឋានសួគ៌មកជាតិយើងនឹងតែមកសបកនៅឋានសួគ៌យើងនិយាយចឹងដើម្បីដឹកនាំនិយាយតាមពុទ្ធបរិស័ទនឹងខំប្រឹងធ្វើបុណ្យភាវនាកម្មដ្ឋានកាន់សិលដើម្បីបានទៅជក់ទេបដិសន្ធិនៅឋានសួគ៌ឋានសួគ៌នោះមិនមែនដូចផែនដីយើងទេផែនដីយើងមានរិស្កាជាវ័យកលាគេចែកដីចែកទឹកអាខ្លះច្រើនអាខ្លះតិចចង្អៀតចង្អល់ពិបាករស់នៅផែនដីប៉ុណ្្នឹងបើដល់ពិបាករស់នៅឃើញទេហើយនៅឋានសួគ៌វាមិនវ័យកលាអញ្ចឹងណាយាយៗងល់គ្នាណាបើចឹងទេតលំតលេងណាកុំខ្លាចឋានសួគ៌ចង្អៀតអាខ្លះមិនប្រឹងធ្វើបុណ្យទេហៅទៅឋានសួគ៌ទេអញទៅឯនៅនឹងគ្មានបៀវ័យនៅនឹងគ្មានសាផឹកនៅឋានសួគ៌គ្មានវាងបៀអូមទេអញទៅឯវើយឃើញទេបើចឹងទេនិយាយតាមងល់គ្នាចូលចិត្តសប្បាយនៅនឹងទៀតហើយរងកម្មទៀតហើយនៅឋានសួគ៌ណាអាយុគេតែមួយថ្ងៃយើងនៅនឹងណា400ឆ្នាំនៅឋានកណ្ដាលយើងមួយថ្ងៃនៅឋានសួគ៌និយាយតាមគេទេហើយឋានខ្លះនិយាយតាមពុទ្ធបរិស័ទតែមួយថ្ងៃនៅឋានសួគ៌700ឆ្នាំ1000ឆ្នាំនៅឋានកណ្ដាលយើងយើងកើតងាប់100ដងបានស្មើមួយថ្ងៃគេនៅនោះបើចឹងយើងខំប្រឹងធ្វើអំពើល្អដែលគុណហើយណាក់កាន់សិលរបស់សុទ្ធកាន់សិល8សិនទេសិលតណៈប្រឹងរត់ទៅរកកន្លែងសេចក្តីសុខសេចក្តីចម្រើនហើយសោយសិតតែសម្បត្តិទឹកសោយសម្បត្តិទឹកមិនចង់ស៊ីបាយក៏ដាំបាយដូចយើងទេហ៎ដាំបាយបានមកហើយអង្គុយតាពីទៅណាអាខ្លះព្រាអាខ្លះស៊ីចប់ឆ្អឹងងាប់នៅនឹងទៀតនិយាយតាមពុទ្ធបរិស័ទអួលបាយងាប់ក៏មានណាពិបាកណាបើចឹងទៅថាមិនគេមិនហត់អញ្ចឹងទេអញ្ចឹងនិយាយតាមពុទ្ធបរិស័ទទាំងអស់គ្នាណានៅឋានសួគ៌វាខុសពីយើងគាត់មិនមែនស៊ីបាយស៊ីនំបញ្ចុកស៊ីបិទស្រាវដូចយើងទេបើនៅឋានសួគ៌ស៊ីនំបញ្ចុកដូចយើងនៅអាចមកលើពេញក្បាលយើងហើយនៅនោះគេស៊ីសម្បត្តិទឹកឯគេសោយសម្បត្តិទឹកណាវាមានទឹកគេកសាងមានបុណ្យច្រើនណាស់បានគេកើតទៅឋានហ្នឹងហើយគេទឹកហ្នឹងគាត់នឹងអើយកឡើងលើនឹងឆ្អែតឯងណាឆ្អែតឯងហ្នឹងគេមានដើមតាប់ប្រព្រឹកអញ្ចឹងទេចក្រវាលហ្នឹងគេតាមពុទ្ធបរិស័ទណាច្រើនណាស់យើងទៅកើតស្រែកនឹងបុណ្យយើងទៅកើតនៅទ្វីបណាស្រែកនឹងបុណ្យយើងទៅកើតនៅឋានហ្នឹងយើងគាត់ថាកណាខ្ញុំឃ្លានអីចឹងចាប់បណ្ដំដៃឡើងចឹងហើយបែរមកទៅកន្លែងដើមកាប់ប្រព្រឹកហ្នឹងបើផ្ណាទៅចង់បានគ្រឿងអលង្ការបាក់អីមិនមកឯងចឹងណាមកឯងចឹងដូចសម្បត្តិទឹកនៅឋានយើងហ្នឹងក៏មានទឹកខ្លះដែរបើទឹកហ្នឹងទៅដាក់អុយនិយាយងល់គ្នាណាឥឡូវហ្នឹងទៅហើយបានអាហារទឹកខ្លះហើយឧទាហរណ៍ដូចយើងមានទូរស័ព្ទយើងអាឡូហៅបាយមកគោមហៅបបរមកគោមឯងគេយកមកដល់កន្លែងឲ្យយើងស៊ីហ្នឹងគេទឹកឯហ្នឹងវាសិតទឹកចឹងហ្នឹងប៉ុន្តែឡើងឋានសួគ៌បាច់ទៀងបាច់អីទេគ្រាន់តែនឹកឃើញមកដល់នឹកឃើញមកដល់អាហារទឹកហ្នឹងហើយដូច្នេះហើយយកញាតិពុទ្ធបរិស័ទយើងខំប្រឹងធ្វើបុណ្យសុនទានហើយកសាងណាដើម្បីបានវិមានទឹកម្នាក់មួយនៅឋានសួគ៌និយាយតែទាំងអស់គ្នាអាត្មានិយាយចឹងដើម្បីឲ្យយកញាតិទាំងអស់គ្នាយើងដឹងថាកាលវេលានៅឋានសួគ៌ផ្សេងខុសពីយើងឯមួយយប់មិនមែន24ម៉ោងទេមួយថ្ងៃនៅឋានសួគ៌400ឆ្នាំឋានកណ្ដាលហើយចឹងទេមានក្រុមទេវតាញ៉ែទៅលេងព្រៃទៅលេងសួនផ្កាទៅលេងច្រៀងរាំអីចឹងទៅសត្វបាត់ទេវតាមួយបាត់ទេវតាមួយហ្នឹងនៅបានណាស់គេសិតតែនាំភ្នែកច្រៀងរាំចឹងហើយទេវតាបាត់ហ្នឹងទៅណាបាត់ហ្នឹងចុះមកឋានកណ្ដាលយើងចាប់កាប់នៅឋានកណ្ដាលយើងយកមកយកកំណើតកើតនៅក្នុងពោះម៉ែងន់តែ9ខែ10ថ្ងៃកើតចេញកូនឲ្យចាំធំឡើងមានប្តីហើយមានកូនសំកាំងសំពៀននៅឋានកណ្ដាលនឹងរួចអស់ចាស់អាយុ100ងាប់ឡើងទៅឋានសួគ៌ត្រឡប់ទៅឡើងទេវតាបីទៀតអត់នៅនោះគេទៅលេងតែទៅវិញហ្នឹងនិយាយអស់គ្នាគេទៅលេងគេជួតែចុះវិញឡើងទៅណាអញទៅឋានកណ្ដាលយកជើងអស់មួយជើងគេទេ ទេនិយាយតាមអស់គ្នាឃើញទេនៅតែមកសបកនៅឋាននោះយើងនៅនេះមកជើណាហើយដូចគ្នាហើយម៉ែឲ្យចរូនចតាយើងស្លាប់ទៅហ៎ព្រោះមិនដែលត្រឡប់មកវិញបាបយើងមិនដែលជួបយើងទេនិយាយមិនដែលជួបម៉ែយាយដែលឲ្យយាយមិនដែលមកជួបទេមិនដែលត្រឡប់មកជួបទេបើគិតទៅឋានសួគ៌ហ្នឹងតាមមកសបកយើងមិនដឹងមកបាត់អស់ចាំតែជួបអីតាជួបមិនបានទេបើធ្លាក់ទៅនរកអញ្ចឹងដែរទៅនរកតាមមកសបកយើងនឹងមកបាត់អស់ណាហើយដូចគ្នាមើលរស់ក៏មិនដែលជួបមើលងាប់ទេមើលងាប់ក៏មិនដែលជួបមនុស្សរស់ដែរបើជួបនៅក្នុងក្តីសមើសម័យយល់សពអីចេះចោះហ្នឹងណាក៏ថាឲ្យត្រឡប់មកវិញអូបើម៉ែឲ្យយើងទៅឋានសួគ៌ហើយផ្លាក់មកត្រឡប់មកបាបយើងបាននិយាយបានបាបថាអូឯងអើយបើធ្វើបុណ្យធ្វើទៀតនិយាយចុះដឹងកើតទៅឋានសួគ៌ដូចអញតែណាមនុស្សយើងនៅនឹងធ្វើបុណ្យកាច់បណ្ដោយបានប្រហែលធ្វើអស់ប៉ុណ្ណោះបាញ់ស៊ីដោយណាប៉ុន្តែដោយសារមកបាននិយាយបានប្រាប់បានហើយយើងស្ដាប់យើងជឿមកពីកលងធរដែលលោកអានកាពីលោកស្រាវជ្រាវនៅក្នុងសាសនាយើងហើយយកមកបង្ហាត់បង្ហាញប្រាប់យាយតាពុទ្ធបរិស័ទយើងហើយយាយតាយើងដឹងស្គាល់ឋានសួគ៌ឋាននរកតាមបញ្ញាហៅថាបញ្ញាណារៀនសូត្រស្ដាប់ធម៌ស្ដាប់អីចឹងមានបញ្ញាកើតឡើងបញ្ញាហ្នឹងវានាំយើងទៅធ្វើអំពើល្អណាព្រោះការពារកុំឲ្យយើងធ្វើអំពើអាក្រក់ហើយដូច្នេះទៅយើងក្បិនពីគ្មានកម្មគ្មានពីតទៅមុខទៀតណាឃើញទេបញ្ញាវាសំខាន់ចឹងហើយដូច្នេះយើងខំស្វាក់ស្វែងរកបញ្ញាគ្រប់គ្នាបញ្ញាហ្នឹងកើតមកពីសមាធិណាសមាធិចិត្តហ្នឹងមកមិនមានបញ្ញាភ្លឺថ្លាហើយស្រាប់ពធទេសនារៀនសូត្រធម៌អាហ្នឹងលេខល្អល្អហ្នឹងបង្ហាត់ចិត្តយើងបង្ហាត់ខ្លួនយើងណាឲ្យធ្វើអំពើល្អឲ្យស្ដាប់ពាក្យល្អឲ្យនិយាយពាក្យល្អឲ្យគិតរឿងល្អរឿងកុសលធម៌គេហៅថាកុសលធម៌កុំឲ្យគិតសុចរិតណាដោយកាយដោយវាចាដោយចិត្តគិតរត់តែពើណាឲ្យអាក្រក់អាក្រក់ដើម្បីជេរគេឲ្យគេឈឺហើយមានប្រយោជន៍អីនិយាយទាំងអស់គ្នាអាគិតធ្វើម៉េចឲ្យវាអន្តរាយឲ្យគេវិនាសអែឃើញគេបានចម្រើនត្រូវស្រែត្រូវថ្នោតធូធាមានបានកូនគេធ្វើស៊ីបានផលខឹងអាម៉ាអប់ពើមចំណែនវត្តទេបានប្រយោជន៍អីចិត្តហ្នឹងហៅថាចិត្តអកុសលបើយើងមានអកុសលចិត្តច្រើននៅក្នុងខ្លួនដល់ពេលស្លាប់អកុសលនោះវានាំយើងទៅឋាននរកប្រែតរិរិឆានអសុរកាយឃើញទេហ្នឹងហើយបើចឹងយកយើងទាំងអស់គ្នាយើងបានមកស្ដាប់ពធទេសនាថ្ងៃហ្នឹងយើងបានបញ្ញាណាយើងកសាងបានសាលាទៀនមួយថ្មីស្អាតហើយយើងបានស្ដាប់ធម៌ទេសនាមានបញ្ញាទៀតបុណ្យឆ្លងហ្នឹងគេហៅថាបញ្ចប់ការកសាងសំណង់ណាមួយអបអរសាទរគេហៅ chúc mừng chúc mừng chúc mừng cái công trình nó hoàn thành អាហើយគេឈប់ធ្វើអាហ្នឹងទៀតហើយគេមិនធ្វើអាហ្នឹងបន្តទៅទៀតទេគេបិទត្រឹមហ្នឹងហើយគេឆ្លងត្រឹមហ្នឹងហើយណាយាយយាយងំគ្នាហើយបើថាគេធ្វើកន្លែងផ្សេងទៀតហើយដូច្នេះហើយក្រោយក្រោយឮសូវត្តណាឮសូកន្លែងណាកសាងអីរស់រត់បញ្ញាបញ្ញាដើម្បីទៅចូលជាមួយគេចូលម៉ាក់ចូលផលតិចច្រើនជាមួយគេតែគេធ្វើហើយគេឆ្លងហើយយើងយកមកទៀតក៏មិនដឹងយកចូលតាណាឥឡូវថ្ងៃក្រោយខែក្រោយយកមកតែចូលសាលាហ្នឹងចូលមិនទេគេលើកទឹកឆ្នាំស្អាតជាងអីគេគូហើយអស់គេមិនស្បុះគេដាក់ចេញដូចហើយអស់ហើយមកគូពីលើបើគេមិនបានមកកាលពីលើបើគេមិនបានទៀតនេះអស់ហើយចូលបានទេទេហើយបើចង់ចូលទៅកន្លែងផ្សេងហ្នឹងទៅធ្វើកន្លែងផ្សេងហ្នឹងហើយយើងធ្វើបុណ្យធ្វើទានកសាងប៉ុណ្ណឹងមួយអាយុសង្ខារយើងវាមិនទៀងសុខភាពយើងវាមិនអញ្ចឹងរហូតទេមានថ្ងៃខ្លះយើងភ្នាក់ងឹតថ្ងៃខ្លះតិចខ្លប់ថ្ងៃខ្លះទៅខ្នងកោងថ្ងៃខ្លះឈឺស្កាត់ដួលដេកម្ដុំគ្មានបានទៅបានទៀតបើចឹងទេយើងប្រញាប់បញ្ញាធ្វើអំពើល្អហើយឱកាសល្អដែលយើងទៅធ្វើអំពើល្អកសាងវត្តបានស្រុកយើងណាស្រុកយើងហ្នឹងបានបុណ្យច្រើនយើងមិនជួបគ្រោះថ្នាក់ធម្មជាតិស្រុកយើងនឹងគ្មានអានេះបាវលូណាស្រុកគេណារកស៊ីមួយឆ្នាំសង់ប៉ះសង់ម៉ែកដល់ខែភាសាមកបោះចាស់ទេ។ លិចអស់ផ្ទះសម័យកបីគោស្កែមួយវាមិនអោយនៅដាំសកីដាំទេវាគួចទៅអស់និយាយតាឃើញទេវេទនាទេសត្វមានកម្មយើងនៅនឹងដាំដុះជោគចាក់នៅសក់តាំងមួយនៅមួយយឺតគេនៅនោះនៅបានតែមួយឆ្នាំទេហើយឆ្នាំក្រោយគេកកមកសក់ទៀតសក់ឲ្យខែភាសាមកជុះមកគួចទៅអស់ទៀតឃើញវេទនាទេប្រទេសខ្លះទៀតកើតសឹកកើតសង្គ្រាមនិយាយយ៉ាងនេះគេបាញ់ភ្លើងនិយាយឃើញទេអ៊ីរ៉ាក់អ៊ីរ៉ានអ៊ីស្រាអែលបាញ់ភ្លើងហើយតែប្រទេសខ្មែរហ្នឹងមួយព្រំដែនថៃបាញ់គ្នាចង្អល់ថ្ងៃវេទនាទេចាំទៅវត្តក៏មិនទៅមិនកើតទេណាមិនវត្តមិនវត្តមិនផ្ទះទេទៀតភ្លើងទុំដាក់ក្រាស់បើចឹងយើងកើតមកតាន់សម័យបបោហោហៀណាគេហៅថាសុខដុមរមនាប្រទេសជាតិគ្មានសង្គ្រាមធ្វើស៊ីប្រមាណបានប៉ុណ្ណឹងបើចឹងយើងខំប្រឹងធ្វើមើលល្អខំប្រឹងកសាងឲ្យអស់ចិត្តកុំឲ្យពេលវេលាវាកន្លងទៅអត់ប្រយោជន៍ណាអាពេលដែលយើងដេកម្ដុំពេលដែលយើងដួលម្ដុំហ្នឹងវាមិននៅប្រមាណទៀតទេថ្ងៃណាមិនដឹងថ្ងៃណាខែណាឆ្នាំណាទេហើយដូច្នេះយើងនៅជាសុខថ្ងៃណាយើងខំប្រឹងធ្វើអំពើល្អពេលហ្នឹងអាហ្នឹងជាការដាស់តឿនក្រាត់តួនាទីរបស់លោកសង្ឃយាយតាកសាងពុទ្ធសាលាពិហិឲ្យលោកពួកចាំបាយទឹកនំចំណីប្រគេនស្បង់ស្បាយត្រៃជាមួយលោករៀនលោកសូត្រសភៅសភានតែលោករៀនសូត្របានលោកមកលោកដឹកនាំភូមិស្រុកយើងការពារជនជាតិខ្មែរយើងថែរក្សាប្រពៃណីវប្បធម៌នៅក្នុងវត្តនោះមានគំនូពូស្លាកចាក់ស្រេះបាច់ក្បូររចនានៅក្នុងវត្តហ្នឹងណាជាពលឹងរបស់ខ្មែរយើងគេហៅថាពលឹងជាតិពលឹងជាតិទុកក្នុងវត្តណាបើខ្មែរយើងគ្មានវត្តឥឡូវបាត់គ្មាននៅសល់ខ្មែរទៀតទេហើយនិយាយសិតវៀតណាមអស់និយាយតែយើងនិយាយសិតវៀតណាមអស់ណាហើយយ៉ាងទេគ្មានអសរគ្មានពាក្យនិយាយហើយគ្មានក្បាច់ក្បូរហើយបានអីស្អាតនៅជីវិតយើងគ្មានអីស្អាតទេណាកើតមកហើយស៊ីបាយឲ្យធំផត់ដាំមេរដៃមានប្រព័ន្ធឲ្យដេកចាំថ្ងៃដេកចាំតែថ្ងៃងាប់ទៅវិញបើចឹងទៅវាគ្មានរសជាតិទេហើយដល់យើងមានសាសនាមានវត្តវាមានបុណ្យមានទានមានធម៌ទេសនាមានសមាធិសិលកន្លះខែទៅវត្តម្ដងអីចឹងទៅដូចថាជីវិតយើងមានការរស់រវើកមានជ័ររស់មានជាតិcó mùi vị đời có đời có mùi có vị có hương យើងរៀនបានប៉ុណ្ណេះហ្នឹងណាហ្នឹងហឿងvị cái cuộc đời ហើយឆ្លងកាត់មួយជីវិតហ្នឹងវាមួយជីវិតយើងងំដល់ថ្ងៃស្លាប់ហ្នឹងវាឆ្អែតឆ្អល់កុំជូរជាត់សបាយអទុកសោកមកហើយបើថាយើងគ្មានវត្តវាគ្មានសាសនាគ្មានបុណ្យទាននេះទេនិយាយតែយើងកើតនៅណាងំនៅហ្នឹងកើតនៅណាងំនៅហ្នឹងគ្មានទៅណាបានឆ្ងាយទេដូចយាយតាតាបែកបាំហ្នឹងបើគ្មានស្លងពុតស្លងស្លាហ្នឹងមកដល់ហ្នឹងទេសុខណារត់ដានមកហ្នឹងទៅអីទៅវត្តមិនដឹងវត្តសម្រោងទៅណាឮសូរតែគេថាវត្តសម្រោងទៅសម្រោងនៅណាឃើញទេណាហើយដល់មិនវត្តមិនសាសនាមិនកសាងទៅយើងបានមកអាហ្នឹងជាអនុស្សាវរីយ៍នៅក្នុងខ្សែជីវិតយើងណាខ្សែជីវិតយើងបើចឹងទេមកម៉ែបុលពុទ្ធផ្ដុំពុញរាសីបុណ្យកុសលបានឡើងក្នុងការកសាងសាលាទានធ្វើបុណ្យស្លងហើយការសម្ដែងធម៌ទេសនាហើយសូមបន្ទើជូនដល់វិញ្ញាណខណ្ឌប្រពជាយាចាគណៈកម្មការអាចារ្យយោវត្តសម្រោងនេះតាំងពីអតីតកន្លងមកសូមទទួលបានបុណ្យកុសលទាំងនេះបរិបូរណ៍ហើយយាយតាពុទ្ធបរិស័ទយោវត្តអាចារ្យវត្តគណៈកម្មការរស់រៀនមានជីវិតក្នុងបច្ចុប្បន្នពុទ្ធបរិស័ទយើងចូលរួមកម្លាំងកសាងសាមគ្គីកសាងវត្តវាកសាងសាសនាសូមឲ្យយាយតាពុទ្ធបរិស័ទយើងបានជាបានសុខមានកម្លាំងពលំមកបូនឈ្នះអរោគាព្យាធិកាត់ជាតិកាលណាបានតាត់ប្រាស់ច្បាស់នៅធម៌យកប្រសពពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈសម្រាប់សម្បត្តិ3ប្រការសម្រាប់មនុស្សទេវតាប្រាណិព្វានគ្រប់គ្នា8អាខានឡើយសាធុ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  យ៉ាងទេពីរងណាំងឡើងសាច់ក្តីបកស្រាយសំរាយប្រែបាល័យបរិស័ទប្រស្រ័យស្ដាប់បានណាពីរងអ្វីម្ល៉េះទេបាល័យស្រាយខ្មែរប្រែក្លឹមសារហេតុតែប្រាំងអង្គមានបញ្ញាចេះចាំថអាប្រាកដពិតយើងខ្ញុំសូមតាំងប្រាំងគុណម្ចាំងជាសាវកប្រាំងដល់ពីសិទ្ធបួសប្រឹងរៀនសូត្រស្លូតកំចាត់បំបត្តិអវិជ្ជាពីសន្តានម្យ៉ាងទៀតព្រះគុណជួយសាងស្នាព្រះពុទ្ធផងណាយ៉ាងចំណានឲ្យបានឋិតនៅឆ្នាំ5000ដោយគួររៀនថាវិនៃយើងខ្ញុំសែនស្ដាយរងសាច់ថចង់ទូលអង្គវខ្លាចម្ចាំងថ្លៃនឿយប្រាំងប្រាជ្ញាវាកានៃប្រកាយផងក្តីមិនហ៊ានខត់តែប៉ុណ្ណឹងចង់ប្រាំងគុណម្ចាំងទេពីរងណាំងច្បាស់ប្រកបដោយពេលវេលាមានកំណត់មិនអាចនឹងខត់ប្រាំងគុណបានសូមអនុមោទនាសូមអនុមោទនាសុខោបញ្ញស័កអច្ចយោកម្មសំបុណ្យណាំមកបានសេចក្តីសុខគ្រប់គ្នាសូមអនុមោទនា។